ក្រុមហ៊ុនជប៉ុនវិនិយោគនៅកម្ពុជាកើនឡើងដល់211កម្រងជាមួយទំហំទឹកប្រាក់ជាង3.1ពាន់លានដុល្លារ យោងតាមរបាយការណ៍របស់ក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាដែលបានបង្ហាញឲ្យដឹងនៅថ្ងៃទី31ខែឆ្នាំ2021បានឲ្យដឹងថាគិតត្រឹមខែកក្កដាឆ្នាំ2020ក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាបានអនុញ្ញាតឲ្យក្រុមហ៊ុនជប៉ុនធ្វើការវិនិយោគចំនួន216កម្រងមានទឹកប្រាក់ជាង3.1ពាន់លានដុល្លារ របាយការណ៍ដដែលបានឲ្យដឹងថាគិតត្រឹមខែកក្កដាឆ្នាំ2021ក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាបានអនុញ្ញាតឲ្យក្រុមហ៊ុនជប៉ុនធ្វើការវិនិយោគនៅក្រៅតំបន់សេដ្ឋកិច្ចពិសេសចំនួន136ក្រុមហ៊ុនដែលមានទុនវិនិយោគសរុបជាង2.8ពាន់លានដុល្លារសហរដ្ឋអាមេរិកនិងនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសចំនួន64ក្រុមហ៊ុនដែលមានទុនវិនិយោគសរុបចំនួន340លានដុល្លារសហរដ្ឋអាមេរិក នៅក្នុងកិច្ចពិភាក្សាជាមួយវិនិយោគិនជប៉ុនកាលពីថ្ងៃទី31ពី2021នេះលោកសុកចិនដាសុភិរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជាអគ្គលេខាធិការក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាបានវាយតម្លៃចំពោះសកម្មភាពវិនិយោគរបស់វិនិយោគិនជប៉ុនទាំងអស់ជាពិសេសការវិនិយោគក្នុងវិស័យកម្មន្តសាមិនមានវាយនភ័ណ្ឌ ដែលកំពុងដើរតួយ៉ាងសំខាន់ក្នុងការចូលរួមចំណែកការធ្វើពិធីកម្មមូលដ្ឋានសេដ្ឋកិច្ចកម្ពុជានិងការអភិវឌ្ឍធនធានមនុស្សស្របតាមការចង្អុលបង្ហាញនៃគោលនយោបាយអភិវឌ្ឍវិស័យឧស្សាហកម្មកម្ពុជាឆ្នាំ 2015 រហូតដល់ឆ្នាំ 2025ដែលជាចក្ខុវិស័យកែប្រែរចនាសម្ព័ន្ធឧស្សាហកម្មកម្ពុជាពីឧស្សាហកម្មអតិពលកម្ម ទៅជាឧស្សាហកម្មផ្អែកលើជំនាញឲ្យបានត្រឹមឆ្នាំ2025ជាមួយគ្នានេះដែរលោកច្រកសុកនីមប្រធានសមាគមអ្នកវាយតម្លៃនិងភ្នាក់ងារអចលនវត្ថុកម្ពុជាកន្លងមកបានថ្លែងថាជប៉ុនគឺជាវិនិយោគិនដែលមានភាពស្មោះត្រង់មួយហើយប្រទេសណាក៏ចង់វិនិយោគជាមួយជប៉ុនចូលបណ្ដាក់ទុននៅក្នុងប្រទេសរបស់គេផងដែរ លោកបន្តថានៅក្នុងប្រទេសកម្ពុជាយើងឃើញថាវិនិយោគិនជប៉ុនកាន់តែច្រើនបានចូលមកស្វែងរកការបណ្ដាក់ទុនវិនិយោគទៅលើវិស័យជាច្រើនដូចជាវិស័យអចលនទ្រព្យនិងវិស័យឧស្សាហកម្មកាត់ដេរជាដើម